បាទសូមស្វាគមន៍អ្នកនរគ្នាដែលបានចូលមកតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយក៏សូមអរគុណដល់អ្នកដែលតែងតែគាំទ្រនៅ channel របស់ខ្ញុំ channel Phen.Pheakdey បាទថ្ងៃនេះផងដែរយើងមកនេះចាំហុកឆៅនេះហុករបស់យើងហុកធម្មជាតិពិតតោះដើម្បីកុំឲ្យខាត់ពេលយូរបាទយើងមកទស្សនារបស់ខ្ញុំពីរបៀបធ្វើវិញអូខេដាក់ប៉ុណ្ណេះបានហើយនេះចេញតាមមកខានស្ករដាក់ម្ទេសមកទៅដេកដាក់ចូលនេះហើយមកលក្រីជាមួយនឹងលក្រូចមកណាលក្រីដាក់ប៉ុណ្ណេះបានហើយហើយនឹងស្លឹកក្រូចមកអានេះបន្ទាប់មកយើងដាក់ជីមកជីផងជីគ្រប់មុខបាទសួស្តីអ្នកនរគ្នាបាទឥឡូវប្រហុកច្រាំរបស់យើងហើយណាហើយនេះយើងមានបន្លែស្ពៃបូកូកញ្ឆែតស្វាយខ្ចីត្រប់ស្រួយតកួនតែធំហើយដាំខ្ទឹមនេះបាយសតោះឥឡូវកុំឲ្យខាត់ពេលយូរតោះយើងញ៉ាំបងប្អូនគ្នាអូខេភ្លក់មួយស្វាយនេះសិនមកតែទៅរយរោមតិចប្រហុកធំតែក្លិនមករយមកដែរហើយតកូនស្រែនេះធ្លាក់ភ្លៀងមួយមេហើយយើងសំមិនសំថ្ងៃតកូនលោះល្អហើយគឺរួមទៅខ្ញុំច្រាំផុកនេះរត់ទិញកសាំងអត់បានបើមានកសាំងមកមុខទៀតឆ្ងាញ់ហ្មងនេះកសាំងខ្ចីមេចង់ព្រៀងហើយចង់ដោះស្រូតតិច Hãy subscribe cho kênh Phen.Pheakdey
một đám tôm một đón gà cổ lòn hào ấy mà còn lại tao nên mẹ đang tôm đi mua đam bàn của này cả tình ghét ngon đồ vật trong đào không thật của sòm rồi mà cha mấy nè gì đúng bọc chào nhé giờ pra lực cây pra đen hay đầm tê đến hơi tịnh nâng bàn bia ở phía chạm thơm
Hả? Rồi tôm tơi nữa. Lần bếp kia không ổn. Đúng. Chúc niên video cao cao tiến. Hãy cùng xem than em ở nên bình chân video mình đi. Đừng quên subscribe, like, share, like một đó. Chúc niên video cao cao tiến. Bye bye.